សួស្តីអ្នកនរទាំងអស់គ្នាបាទជួបជាមួយខ្ញុំជាថ្មីម្ដងទៀតហើយក្នុងវីដេអូនេះខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាអំពីការកាត់តវីដេអូនៅក្នុងទូរស័ព្ទដៃដោយប្រើ App ផ្សេងមួយទៀតដោយវីដេអូមុនខ្ញុំបានបង្ហាញរួចមកហើយគឺការកាត់តវីដេអូនៅក្នុងទូរស័ព្ទដៃដោយយើងប្រើកម្មវិធី Insert ប៉ុន្តែក្នុងវីដេអូនេះកាន់តែពិសេសកាន់តែថ្មីកាន់តែអស្ចារសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់កាត់តវីដេអូបែបងាយស្រួលណា โอเคយើងមុនយើងចាប់បដមអូខេអ្នកទាំងអស់គ្នានេះគឺជាឆាណែលរបស់ខ្ញុំបាទយើងអ្នកទាំងអស់គ្នាអាច Subscribe ពួកអ្នកមួយទៅដើម្បីទទួលបាននៅមេរៀនថ្មីថ្មីជារៀងរាល់ថ្ងៃអ្នកទាំងអស់គ្នាអូខេតោះយើងឥឡូវយើងចាប់បដមទាំងអស់គ្នាយើងទៅចាប់យើងទៅមើលកម្មវិធីនេះគឺជាកម្មវិធីដែលមានឈ្មោះថា VN យើងបងប្អូនមួយចំនួនគឺបានស្គរហើយកម្មវិធី App នេះ យ so ើងបងប្អូនមួយចំនួនទៀតមិនតាន់បានស្គាល់អូខេយើងចាប់ផ្ដើមដោនឡូតទាំងអស់គ្នាមកមិនថានៅក្នុង Play Store ឬក៏ App Store ទេយើងកម្មវិធី VPN នេះគឺពេញនិយមមែនទែនសម្រាប់បងប្អូនមួយចំនួនធំដែលកំពុងតែកាត់តវីដេអូលើទូរស័ព្ទដៃហើយអូស្ត្រាលីមែនទែនសម្រាប់យើងកាត់តវីដេអូណាយើងតោះយើងចាប់ដើមទៅមើលទាំងអស់គ្នាយើងចាប់ដើមបើកវាមកអ្នកទាំងអស់គ្នាយើងអ្នកទាំងអស់គ្នាវាជិញតម្រុងបែបនេះ ត earth... ម okay. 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 ្រងបែប okay. ហ្នឹងយើងណ <-member> ែនដល់អ្នកគ្នាចុចសញ្ញាបូកផ្នែកខាងក្រោមនេះមកចុចសញ្ញាបូកហ្នឹងមកបន្ទាប់មកអ្នកគ្នាយកពាក្យថា new project អូខេបន្ទាប់មកយើងជ្រើសរើស video ជ្រើសរើស video មកអ្នកគ្នាអូខេបន្ទាប់មកអ្នកគ្នាចុចសញ្ញាព្រួញបោះគៀវខាងក្រោមនេះបាទអញ្ចឹងវាចេញតម្រងបែបនេះនេះគឺជា interface របស់ camera tvn វាពិសេសមែនតើអ្នកនាក់នាក់នាក់ក្រឡេកមកខាងក្រោមនេះសិននេះអ្នកនាក់ខាងក្រោមនេះគឺវាមាន track ត្រូវចរើមែនតើវាមាន track សម្រាប់ឬក៏អានត្រាក់អ្នកខ្លះអានត្រាក់ឬក៏អានត្រេកណាយើងអសស្រ័យបើសិនបាទនិយាយទៅខុសតងអីអត់សូមអសស្រ័យបន្តែខ្ញុំខ្ញុំអានផ្នែកច្រើន track track យ៉ាងហ្នឹងណានឹងយ៉ាងអឺមាន track music track សម្រាប់ដាក់ខិត អឺដាក់ emoji uh, sticker ណាអញ្ចឹងហើយមួយទៀតវាមាន track សម្រាប់វីដេអូហើយនឹងអូយូអញ្ចឹងណាវាវាចូលគ្នាតែម្ដងអ្នកទាំងអស់គ្នាកម្មវិធីនេះគឺខ្ញុំខ្ញុំសេចក្ដីអ្នកទាំងអស់គ្នាឲ្យប្រាកម្មវិធីនេះឲ្យបានច្រើនទៅមានឯពួកយវាពិសេសល្អហ្នឹងហើយអឺតែប៉ុទៅ insert ក៏ល្អដែរប៉ុន្តែក៏ថាកាន់តែពិសេសកាន់តែទំនើបហើយយើងអាចធ្វើឲ្យវាបានច្រើនជាងនឹងតែតិច ដោយទៅក្នុងកុំព្យូទ័រអូខេយើងប្រើ VN នេះលក្ខណៈ professional អូខេអ្នកទាំងអស់គ្នាយើងចាប់ដើមជាមួយនឹង tab ឬក៏ track music នេះជាកន្លែងមួយសម្រាប់ឲ្យយើងដាក់ជាសម្លេងបទចម្រៀងបើសិនបាទអ្នកទាំងអស់គ្នាធ្វើវីដេអូសម្រាប់ YouTube អូខេយើងយកសម្លេងពី YouTube មកពី library ហ្នឹងបើសិនបាទអ្នកទាំងអស់គ្នាធ្វើវីដេអូសម្រាប់ Facebook អ្នកទាំងអស់គ្នាយកសម្លេងពី Facebook មក បងប្អូនអ្នកតាមបងប្អូនអ្នកននមានភ្លេងដល់ខ្លួនឯងអូខេកាន់តែពិសេសនឹងមានន័យថាយើងអាចអាប់ឡូតទៅ YouTube ក៏បានទៅ Facebook ក៏បានអញ្ចឹងណាអញ្ចឹងយើងដាក់កន្លែងហ្នឹងមកដើម្បីវាលេងអមជា background ជាមួយនឹងវីដេអូរបស់យើងកាន់តែពិសេសយើងអ្នកតាមបងប្អូនអ្នកចុចឬแท็บហ្នឹងមកវាមាន3 option 3ប្រឡោះ3 box ទីមួយ music ទី2 effect ទី3គឺ record អញ្ចឹងទាំងអស់នេះគឺយើងសិតតែយើងអាចយកមកប្រាស់ប្រាស់បានសម្រាប់ record ខ្ញុំម្ចោលឡើងរីកອດទៅពួកអី music of face ហ្នឹងអ្នកទាំងគ្នាអាចជាទូទៅទៅដែរហើយយើងដឹងទៅហើយព្រោះតែក៏ខ្ញុំបជាអន្តិចតតទៅរីកອດនេះគឺមានន័យថាសម្រាប់យើងរីកອດសម្លេងពេលដែលយើងឧទោយើងផ្សាយរឿងអីមួយយើងបកស្រាយនៅវីដេអូអីមួយឧទោថាយើងយកវីដេអូ cooking ពីស្អកគេមកអញ្ចឹងយើងបិទសម្លេងទៅហើយតទៅមកយើងរីកອດនិយាយជាភាសាខ្មែរដើម្បី អឺឲ្យអ្នកទេសនាទៅបានយល់ថាគេធ្វើអីធ្វើអីជាជំហានជំហានហិងចឹងណាអូខេហ្នឹងអឺគឺតកតទៅនឹង record ពិសេសមែនតសម្រាប់ VN ណា VN នេះតកតទៅនឹង tab title ឬក៏ track sub title នេះគឺសម្រាប់ទៅសេអសលើវីដេអូរបស់យើងចឹងណាយើងយើងចុចលើវីមកវាមាន2ទីមួយ text text នេះគឺយើងអាចយកមកទៅសេបានសេណាយើងឧទាហរណ៍តែសេមកគឺវាមានគម្ពីរអ្នកនរគ្នាគេមានគម្ពីរហ្នឹងហើយ យើង uh, យើងចង់ប្រភេទ style ណាក៏បានដែរឃើញណា style ណាក៏បានដែរឧទោរកម្លែង boom នេះបាទយើងអឺយើងអត់នេះទេយើង play មក boom ឃើញណាយើងយកអ្នកអរគ្នាអាចឆ្នៃឬក៏រៀបចំម title sub title នឹងឲ្យបានស្អាតឲ្យសមជាមួយនឹង video របស់យើងអញ្ចឹងណានឹងហិកយើងអឺតកតងតនឹងមួយទៀតដូចឃើញអ្នកអរគ្នានេះ អ uh, ឺ srt fa អញ្ចឹងមាន netfa នេះគឺសម្រាប់យើង design ជាអសោហើយ design ណាជួការ touch កន្លែងនេះវាអត់សមវាអត់យើងអត់ត້ອງបានទេវាអត់វាវាអត់សមដែលយើងចង់បានណាវាអត់ដូចអ្វីដែលយើងចង់បានអូខេអញ្ចឹងអឺអ្នកនរគ្នាអាចយកយើងធ្វើនៅក្នុង photoshop ឬកម្មវិធីផ្សេងមកដែល save ជា file srt នេះមកតែមកយើងអាច import ចូលនៅក្នុងនឹងបានអញ្ចឹងណានឹងឯងអញ្ចឹង បន្តទៀតអ្នកនរគ្នាតកតងទៅនឹង tab at sticker ឬ PIP យ៉ាងណាយឹងកន្លែងនេះគឺវាមានវីដេអូ PIP នេះគឺមានន័យថាយើងយកវីដេអូមួយគងពីលើទៀតណាដោយ insert ដែរហ្នឹងហើយយើងយកវីដេអូមួយទៀតមកគងពីលើវីដេអូចាស់របស់យើងហ្នឹងយ៉ាងឹងឧទាហរណ៍ថាបងប្អូនមួយចំនួនដែលធ្វើ review ណាយ៉ាងឹង review គេគាត់តែងតែថក្នុងគាត់មួយហើយនឹងឬក៏ review ទៅលើចម្រៀងឬក៏ review ទៅលើ អឺរឿងរករីវីយូតើលើអីមួយចឹងគេដាក់វីដេអូកោកនៅលើនឹងមួយចឹងណាហ្នឹងហើយវីដេអូកោកអូខេចឹងអឺបន្តទៀតតេតតងតនឹងអឺ Tab Plane នេះ Tab គឺ Audio ហើយនឹងវីដេអូចឹងណាហ្នឹងហើយចឹងអ្នកនរគ្នាពិសេសមែនតើវាមាន Tab វាមាន Track ដែលយើងអាចឆ្នៃស្អាតស្អាតមែនតើចឹងវាស្តីងវាដូចតនឹងការកាត់វីដេអូនៅលើកុំចិត្តទៅចឹងអ្នកទាំងអស់គ្នាបន្តទៀតតេតតងតនឹង អឺផ្នែកខាងក្រោមនេះបងប្អូនខាងក្រោមនេះតោះយើងស្វែងយល់មួយមួយទាំងអស់គ្នាទីមួយ template template នេះគឺជាគំរូអឺជាតម្រងមួយដែលអនុញ្ញាតឲ្យយើងយកមកប្រែប្រាស់ដល់វាមានគំរូស្រាប់ណាវាមានគំរូស្រាប់ហ្នឹងយើងអ្នកទាំងអស់គ្នាឃើញហ្នឹងវាមាន full យុយលើមកមានអីខ្លះ TikTok video ចឹងគំរូ TikTok template របស់យើងគឺមានអីខ្លះគ្នាហ្នឹងហើយបន្ទាប់មក Instagram reel នឹងហ្នឹងឃើញហ្នឹង Instagram រៀយើងអាចយកមកប្រាស់ប្រាស់បានអ្នកទាំងអស់គ្នា Instagram story video មីនីម៉ាលីសនឹងហ្នឹង food យើងមក digital frame អីយ៉ាងម៉េច marketing video យ៉ាងទៅអញ្ចឹងអ្នកទាំងអ្នកទាំងអស់គ្នាអាចយក template ទាំងអស់នោះយកមកប្រាស់ប្រាស់បានអញ្ចឹងណានេះគឺជា template អូខេបន្តទៀតតើត ոն នឹង filter filter នេះគឺជាការកំណត់នៅ color كم not នៅពណ៌បាទជាពណ៌ទៅលើវីដេអូអញ្ចឹងអ្នកនាក់នាក់គ្នាអាចនឹងប្រែប្រួលអូរីជីណលអ្នកគ្នាគេប្រែប្រួលហ៎ A2 គ្នាគេអ្នកនាក់នាក់គ្នាវីដេអូអ្នកនាក់នាក់គ្នាប្រែប្រួលហ៎ហ្នឹងហើយអញ្ចឹងអូរីជីណលអូខេមកដោះដើមវិញកូឡ័រដើមវិញអញ្ចឹង feature នេះគឺអនុញ្ញាតឲ្យយើងកែនៅ color លើទៅលើវីដេអូដែលយើងចង់បាន adjust adjust នេះគឺយើងឆ្នៃខ្លួនឯងគ្នានេះវាមាន color វាមាន balance មាន a uh, vibe brand the main situation situation ហ្នឹងហើយវាមានអឺស្អីស្អីច្រើនមែនតேអ្នកអរគីណាហូពើនិយាយទៅវាសម្ដែងទៅនឹងកម្មវិធី Premiere អឺដែលយើងកាត់ត professional ហ្នឹងហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀបចំឬក៏ដាក់ color តាមដែលយើងចង់បានប្រភេទនៃវីដេអូដែលយើងចង់បាន បន្តទៀតតើតើនសពីតនេះនអ្នកគ្នាសពីតនេះគឺជាការកំណត់លម្អទៅលើវីដេអូណាបាទលម្អទៅលើវីដេអូយល់ទេបាទសរេទៅអ្នកនគ្នាណាសរេមកតាមចិត្ត flip នេះអ្នកនគ្នា flip នេះគឺសម្រាប់កាត់ទៅលើវីដេអូណាដែលយើងមិនចង់បានឧទាហរណ៍ថាអឺ ខ្ញុំកាត់ឡើងនៃ flip ឃើញហ្នឹងគេកိတ်កាត់បដាច់វីដេអូជា២ឃើញទេកាត់បដាច់ហ្នឹងហើយអញ្ចឹងអឺយើងយើងកាត់បដាច់ណាសម្រាប់កាត់បដាច់កាត់បដាច់វីដេអូណាចេញមួយដែលយើងមិនចង់បានคลิปខ្លីនៅខុសយើងកាត់ចេញទៅហ្នឹង flip ណា trim trim ហ្នឹងគឺជាការពងរួមពងរួមទៅលើវីដេអូឃើញទេនេះ we copy uh splitment នេះពងរួមយើងយើងឆ្លាញ់ខ្លៃណាយើងពងរួមយកប៉ុណ្ណឹងឃើញទេយកមកប៉ុណ្ណឹងអូខេ ਨੇ ជាストリームពង្រួមណាតកតងទៅនឹង fx a fix ចរណាបាទអ្នកនរគ្នាពិតជាចង់បានឲ្យត្រង់ចំណុចនេះមានហៅថាការដាក់ចរណាទៅលើវីដេអូឃើញទេជាងវាមានដូចជា black ឃើញទេ y ឃើញទេឃើញធ្វើវីដេអូយើងញាក់អូខេ zoom in zoom out យ៉ាងម៉េចចរណាមកឆ្ងាញ់មែនតើអ្នកនរគ្នាឃើញទេរយហ៎រយមែនទេ นี่ជាងមានន័យថាប៉សិនបើយើងមានគុណណិតឆ្នៃប្រដិតមួយទៀតអូខេធ្វើឲ្យវីដេអូរបស់យើងគឺគឺលោយមែនតើស្អាតមែនតើអ្នកទាំងអស់គ្នាគឺហ្នឹងអញ្ចឹងយើងមើលមើលប្រភេទវីដេអូរបស់យើងថតទីប្រភេទអីប្រភេទអញ្ចឹងម៉េចអញ្ចឹងទៅយើងអាចដាក់ជាមួយទៅនឹង FX នេះឲ្យសមអញ្ចឹងណាហ្នឹងហើយបើតើខ្ញុំអត់បានធ្វើវីដេអូជាលទ្ធផលទេក៏ខ្ញុំបង្រៀនអ្នកទាំងអស់គ្នាណាបង្រៀនថា អានឹង G A G A ណ៎បងប្អូនណាហ្នឹងហើយ delete គឺសម្រាប់លុបហ្នឹងហើយអ្នកបងប្អូនតាក់ទងទៅនឹង extract video មានឯងយកយើងទាញសម្លេងពីរូបពីវីដេអូហ្នឹងទៅជា track មួយទៀតឃើញទេចាំមើលប umbai <laughs> ចហ្នឹងប umbai ច track វីដេអូយកមួយទៀតពេលយើងចុចលើវាមកឃើញវាមាន track audio លហើយនេះហ៎ track សម្លេងហ្នឹងសម្រាប់ចេញពីវីដេអូមកយើងយើងអាចកែឬក៏លុបចេញបានអ្នកបងប្អូនណាហ្នឹងហើយយ៉ាងវាមានឲ្យយើង edit ឃើញហ៎វាមាន replace សម្រាប់ replace សំឡេងនឹងវាមាន bit មាន volume volume នេះយើងចង់សារ៉េកម្រិតណាឬពេកឬក៏អីហ្នឹងទៅ fade in fade out អញ្ចឹងទៅហ្នឹងហើយតាមតែចិត្តរបស់យើងណាហ្នឹងហើយអ្នកនរគ្នាខ្ញុំប្រាប់បន្តិចតើតួងកន្លែងក្បាក់នេះ volume នេះយើងបិទ volume lain ហ្នឹងទៅគឺវីដេអូទាំងអស់គឺអត់មានសំឡេងហើយយើងអាច record សំឡេងទៅបានដែរណាសំឡេងបន្តទៀតអ្នកនរគ្នា BG BG គឺសម្រាប់ background នៅខាងក្រ like... ៅដាក់ background នៅខាងក្រៅនឹង border យើងដាក់សុំទៅលើវីដេអូរបស់យើងហ្នឹងហើយសុំវីដេអូយើងដាក់កបានអត់កបានណា fit នេះគឺសម្រាប់អឺបើសិនបើវីដេអូយើងថតទៅវាខុសទំហំគ្នាណាយើងចង់ឲ្យ fit ជាមួយទៅនឹងអឺទំហំវីដេអូដែលយើងកំណត់ full hd 10 10 80ហ្នឹងយើងអាចចុច fit ទៅវារួញវីដេអូយើងគឺ full hd មកវាចំ អត់ពេញអត់ពេញចឹងណាហ្នឹងហើយ ஸ ក្របគឺសម្រាប់បង្រួមបង្រួមនៅទំភូមិវីដេអូរបស់យើងណាហ្នឹងហើយដែលវាមានទំភូមិដូចជាអオリジナルនេះគឺយើងថតម៉េចវាចេញបែបហ្នឹងហើយវាមានសម្រាប់ YouTube សម្រាប់ Instagram Instagram អីចឹងទៅ TikTok ឬក៏ជាតម្រុងអីផ្សេងៗទៀតណាហ្នឹងហើយ Rotate គឺសម្រាប់ឲ្យយើងបើកលើបើកក្រោមបបាយអីចឹងទៅណាដើម្បីត្រឡប់ត្រឡប់ក្រោមត្រឡប់ឆ្វេង តែតូននឹងម៉ៃរើគឺត្រឡប់ឆ្វេងត្រឡប់ស្ដាំដូចយើងមើលកញ្ចក់យ៉ាងត្រឡប់ឆ្វេងស្ដាំឃើញនេះឃើញហ្នឹងហើយនេះ flip នេះគឺលើក្រោមលើក្រោមអូខេនេះទាំងអស់គ្នាតាតូននឹង freeze freeze នេះគឺជាការកាត់វីដេអូជាកង់កង់ជាកង់កង់ចាំមើលខ្ញុំកាត់ទៅឃើញបានមួយកង់នេះអ្នកទាំងគ្នាឃើញនេះបានមួយកង់កង់ប៉ុណ្លើនេះចាំមើលខ្ញុំកាត់មួយទៀតណាចាំមើលខ្ញុំដាក់ខាងនេះខ្ញុំដាក់មួយទៀត free មួយទៀត โอเคបានមកកង់ទៀតឃើញនេះឃើញមកកង់មកកង់ហ៎អញ្ចឹងគឺជាការកាត់វីដេអូចេញជាកង់ជាកង់ជាកង់អញ្ចឹងណាហ្នឹងហើយអឺបន្តទៀតតែកដឹងនឹង reverse នេះគឺការធ្វើឲ្យយើងត្រឡប់ក្រោយវិញគឺអត់អីទេអាហ្នឹង zoom zoom in zoom out ហ្នឹងយើងដឹងហើយហ្នឹងហើយអ្នកនរគ្នាធានតើហ្នឹងចំណុច forward forward នេះគឺមានន័យថាជាការ capture រូបភាពចេញពី video អ្នកនរគ្នាណា ច <mí> ឹងវាមានលក្ខណៈពិសេសមែនតើបើសិនបាទអ្នកទាំងអស់គ្នាចង់ capture យើងបាច់វេឆ្ងាយច្រើននៃកម្មវិធី VR នេះយើងអាចជួយយើងបានអ្នកទាំងអស់គ្នាចុចកន្លែងនេះមកឃើញនេះរូបភាពអឺរូបភាពដែលយើង capture មកនេះហ្នឹងហើយឃើញទេនេះរូបភាពហ្នឹងហើយចឹងមានតែថាគឺពិសេសមែនតើពិសេសមែនតើក្នុងការអឺប្រាស់ប្រាស់ជាមួយនឹងកម្មវិធី VR នេះចឹងនេះអ្នកទាំងអស់គ្នា អ៊ game, ីច uh, ឹងអ្នកទាំងអស់គ្នាគឺអត់មានអីច្រើនទេសម្រាប់ VN គឺមានតែប៉ុណ្ណឹងទេសម្រាប់គឺមាន tool តែប៉ុណ្ណឹងណាសម្រាប់យើង design សម្រាប់យើងកាត់តអ្វីដែលសំខាន់ការឆ្នៃប្រដិតខ្លួនឯងណាគេឲ្យកំណត់ឆ្នៃប្រដិតថាទៅត្រូវធ្វើយ៉ាងណាឲ្យសមតនឹងវីដេអូដែលយើងត្រូវកាត់នឹងអញ្ចឹងណាហ្នឹងហើយចឹងយើងលុបចេញមកវីដេអូកងហ្នឹង โอเคអញ្ចឹងអ្នកនរគ្នាអាចសិក្សាបន្ថែមឬក៏ខ្ញុំគិតថាអ្នកនរគ្នាអាចធ្វើបានដែរប៉ុណ្ណឹងມັນពិបាកទេអ្នកនរគ្នាក៏ថតវីដេអូមកហើយយើងយកមកគុំគ្នាមកមិនថាបើសិនបើយើងដាក់ voice over ក៏ដាក់ទៅឬក៏យើងដាក់ជា music background ក៏ដាក់ទៅអញ្ចឹងណាយើងអាចដាក់ fx ជាមួយទៅនឹងវីដេអូរបស់យើងទៅដើម្បីឲ្យមាន transition ទៅចាក់បរំអញ្ចឹងណាយើងអ្នកនរគ្នាពេលដែលយើង រៀបចំហើយពេលដែលយើងសម្រេចកិច្ចការងាររបស់យើងហើយអញ្ចឹងណាអញ្ចឹងអ្នកនរអោកគ្នាកន្លែងព័មឺផ្នែកខាងលើនេះគឺមានសម្ដាសញ្ញាព្រួយបាញ់លើមានន័យថាយើង export វាជិញអ្នកនរអោកគ្នាណាអញ្ចឹងវាមាន2ទី1 save ទី2 export save នេះគឺមានន័យថាសម្រាប់ save project របស់យើងពេលដែលយើងធ្វើអត់ទាន់ហើយអញ្ចឹងមានឧទាហរណ៍ថាយើងធ្វើបានពាក្យកដាហើយយើងរមូលការងារផ្សេងអូខេយើង save ទុកសិនពេលដែលយើងទៅនេះយើងមកកាត់តទៀត ចំណុចទី2គឺសញ្ញាព្រួញបាញ់ឡើងលើឡើងលើហ្នឹងគឺមានហ្នឹងថា export project របស់យើងចេញមានហ្នឹងថាការកាត់វីដេអូរបស់យើងវីដេអូរបស់យើងគឺ final ហើយគឺស្រេចហើយអញ្ចឹងយើងអាច export វាចេញដើម្បីយើង upload ទៅ YouTube ឬក៏ Facebook របស់យើងអញ្ចឹងណាយើងនឹងကြ ój ខ្លိုင်းទៅមកអ្នកនរគ្នាគឺវាមាន resolution របស់វាអ្នកនរគ្នាឃើញទេ export original ឬក៏យើងកំណត់ Uh, resolution របស់វាគឺមាន10មាន720 1080 2K ហើយនិង 4K អញ្ចឹងណាយើងយើង video របស់យើងប្រភេទណាយចង់បានប្រភេទណាអូខេយើងអាចជ្រើសរើសបានអញ្ចឹងអឺតើតួលនឹង frame យើងចង់ស្រឡាញ់ frame ប្រហែល60ឬក៏30ហ្នឹងហើយ real bit rate យើងយកប្រហែលហ្នឹងក៏បានដែរហ្នឹងហើយយើងយក1080ហ្នឹងមកអ្នកនរគ្នាបន្តមកអ្នកនរគ្នាយកកសញ្ញា thick នេះមកនេះសញ្ញា thick ហ្នឹងមក โอเคអញ្ច okay. so ឹងកំពុងរិនដឺអ្នកនរនេះរិនដឺអញ្ចឹងយើងរុំចាំទៅអ្នកនររុំចាំទៅអញ្ចឹងវានៅបកកាត់ folder មួយអឺឲ្យយើងឯងនៅក្នុងទូស័ពដៃអញ្ចឹងអ្នកនរអញ្ចឹងយើងរុំចាំទៅអ្នកនរណាអញ្ចឹងអ្នកនរនេះចិត្តគ្រប់ហេស98ហេស99 9100ហ្នឹងហើយអញ្ចឹងវីដេអូរបស់យើងគឺ export ចិត្តបាន100%ហើយអ្នកនរអូខេអញ្ចឹងវាឲ្យយើងដាក់ title យើងខ្ញុំដាក់អឺខ្ញុំដាក់ aa សិនមកហ្នឹងហើយតទៅបុក uh save to album mix okay ជាងយើងទៅមើលវីដេអូរបស់យើងនៅក្នុង gallery នេះអ្នកទាំងអស់គ្នាបើក folder មួយនេះបើក folder មួយដែលមានឈ្មោះថា DC IM okay នេះវីដេអូរបស់យើងមិនហ្នឹងហើយឃើញហ្នឹងហើយជាងពេលសម្រាប់ប៉ុណ្្នឹងយើងអាច upload វីដេអូរបស់យើងទៅនេះបានណាទៅ YouTube ក៏បានទៅ Facebook ក៏បាន ជាងអ្នកទាំងអស់គ្នាគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់អឺបងឯងអ្នកទាំងអស់គ្នាតេតតងទៅនឹងអឺការប្រប្រាស់ជាមួយនឹង VN ដើម្បីកាត់វីដេអូអ្នកទាំងអស់គ្នាហ្នឹងហើយប្រើ VN សម្រាប់កាត់វីដេអូជាងសង្ឃឹមថាវីដេអូមួយនេះមានសារៈប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាហ្នឹងហើយហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើវាបានហ្នឹងហើយ โอเคបិសនបើអ្នកទាំងអស់គ្នាមានចំណងអីអាចឆាតមកសួរខ្ញុំបានខ្ញុំនៅបញ្ចុះបន្ថែមទំអិតទៅលើនឹងទៀតចឹងណាហ្នឹងហើយអូខេចឹងខ្ញុំមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយអរគុណ